เล็กแม่นะเนียวเนียวอ้าวเลยจะพนมเนี่ยสมัยตอนสมัยไอ้ออกก็ต้องเรียนจังไหมខ្ញុំដឹងតែខ្ញុំដៃច្រៀងដើរដៃដើរច្រៀងទេខ្ញុំនៅតែផ្ទះទេបើចឹងពូអំពេញគេវាយងាប់អស់ហើយទៅមែនបាទខ្ញុំទៅលុយច្រើនទៅជួយជុំតាសួរ ABC ទៅមែនអត់មានទេពេលពេលអ្នកផ្លាយទៅទៅព្រមទៅអីគេមិនណារបៀបទៅលេងទៅតែរបៀបការងារលើកលែងយើងទៅញ៉ៃសង្សាគេអីអាហ្នឹងឃើញហ៎អត់មិនខ្ញុំអត់មិនអាតបងសង្សាមកគេសួនទៅមានដល់ថាទៅអេតែស្អាតម៉ាត់បាទនឹងតនសួយហ៎បាទយ៉ាងទីគេមានកក់របស់គេហើយស្រាច់មកតំបានប្រាប់ស៊ូស្លាប់ហ៎អូនរបស់គេអូនណារបស់គេមកឯងមកខ្ញុំទៅបងតមុនចឹងក្រោះតែគេណាបាទនៅសក់កែវៃណាទៅមើលឲ្យវៃបងមើលសម្រាប់ឯងនៅជាប់ផ្លូវជាតិម្ដងឯងម្ដងតៃអ្នកក្នុងគុំរៀងជ្រៅជ្រៅខ្ញុំនៅភូមិជ្រៅខ្ញុំមកនៅក្នុងខេត្តទេអញទៅមួយទេចេញពីខេត្តចេញពីក្រុងស្វាយរៀងទៅ20គីឡូម៉ែត្រហើយផ្លូវឲ្យភ្លៀងទៅវាទៅផ្លៃផ្លៃទៅព្រមទៅអីហ្នឹងអូចឹងថ្ងៃទៅទូអឹងមកយើងឆ្លើយដាក់គេដែរហ្នឹងគេវាយហ្នឹងមកយើងទៅស្លូតស្លូតមានណាវាយបងមានសួរបងអូទៅទៅគ្រប់គេទាំងអស់ហ្នឹងហើយបងឯងមកគេវាយចាំទីអីដល់ដៃចុះអញ្ចឹងទីអីស្គាល់ញ៉ាំពួកហ្នឹងពេលហ្នឹងក៏មកអត់3 3 3 3ខ្ញុំមកញ៉ាំចាញ់ពេលខ្ញុំអាណា3ខ្ញុំអញអូមិនស្លឿអូមិនបិឆ្អោតទេសមមកហើយតាមវាមិនដែរអាណាវាយគ្នាក្នុងរោងការរេការអ្នកចូលរួមតើតាបងប្អូនគេអាហ្នឹងមកគេចូលបើថាប៉ុនណាប៉ុនបានមានមនុស្សអ្នកចងាយអ្នកអីចូលរួមចុះយើងនិយាយចង់និយាយថាការហ្នឹងការហ្នឹងគាត់តែភៀវខាងកូនកំមុំកូនកលោះអាហ្នឹងមកគេរួមបើថាឲ្យអ្នកភូមិខាងក្រៅអត់ហើយបើបើអូយីងនេះបានហ្មងបងតាក់ស៊ី